វាអូសកាឡាយ៉ាងណាក៏ត្រូវតែបានទៅ បាទ គិនដល់ម៉ោងថាទៅអត់អីនៅក៏ងើបពីដេកទៅមើលមីហ្នឹងងើបបាយអត់ហូបទៀតហូបបានពីប្រហែលហូបកើតតែអារម្មណ៍យើងចង់បក់ត្រូវហើយខ្សងម៉ោងអត់មានម៉ោង ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចមើលតាមវីដេអូដែលយើងបង្ហាញបានគឺពពកខ្មៅភ្លៀងនេះគឺតែម្ដុំកន្លែងគាត់កបក់ហ្នឹងឯងអត់សូវធំណាអត់អត់អត់ខ្លាំងពេញមួយមេឃដូចតែអ្នកនរគ្នាឃើញហើយក្រៅពីហ្នឹងមកគឺមេឃថ្ងៃបែកថ្ងៃធម្មតានេះគាត់ឃើញវាស្អាតវាតំណងក៏គាត់ចាប់ផ្ដើមថតលេង មើលនៅ គាត់ ក្នុង បាទ ម៉ោងម៉ានមើលអូម៉ោង12មក46នាទី អញ្ចឹងពេលនេះពេលដែលម៉ោងម៉ោង ហ្នឹងហើយអានេះម៉ោងម៉ោងចេញទៅហើយតមកទៀតអាមេងឹតហ្នឹងម៉ោង ចាប់ពេល 12 ដើរនេះម៉ោងប៉ុន្មាននេះមើលក្នុងនេះ អូអាហ្នឹងម៉ោងម៉ោងតុង1ហើយ មួយហ្នឹងណា ហ្នឹងមួយហើយមេចាប់ដើមភ្លៀងបដាបដានេះរយៈពេលដែលយើងថតឃើញមេចម្លែកពេកអញ្ចឹងថតម៉ោង12:48ចាប់ដើមមួយងត់មកភ្លាមភ្លាម ពេលចូលក្រុមតង់នេះម៉ោងប៉ុន្ ពេល មាន យកកំតង់ មើលមើលលើនេះបានស្រួល នេះតែមើលអត់ឃើញមើលមិនឆៃនឹងឃើញម៉ោង1:19នាទី 1:19នាទី អញ្ចឹងពីពី12:48ដល់កន្លែងជ្រកតង់ហ្នឹងម៉ោងម៉ោង1:19នាទី OK នេះគឺចាប់ដើមថតអីជ្រកភ្លៀងជ្រកអី ថតលេងថតលេងមានកម្រងនៅថតផ្ទះបាញ់ខ្លួនឯងមិនមានទេអត់មានកម្រងមកដល់អេខ្ញុំមិនដែរថតយូរណាស់ហ្នឹងទេព្រោះថាខ្ញុំថត20 second 30 second តែលើកនេះថតដល់4 3នាទីអញ្ចឹងទៅ និយាយទៅវាចៃដន្យតាំងពីដើមយក ចៃដន្យតាំងដើម ប៉ុន្តែបើខ្ញុំបានមើលអា short clip ដែលបងរៀនថតផុសថាតង់ដែលគេនៅហើយទុកចោលអញ្ចឹងអត់ឲ្យយើងទៅនៅ អ្នកភូមិប្រាប់ថាគេឲ្យចូលទេទេយើងយើងដឹងស្អីបើឃើញមនុស្សទៅងើបខ្លួនវៀនយើងភ័យដែរខ្លាចលាប់គ្នាវាមិនខ្លាចតែបាញ់ទេកម្រងនេះគឺខ្លាចលាប់ជាងខ្លួនវៀន បាទ បានខំតែជ្រកគ្នានេះ ក្រុមតង់ដែលគេទុកសោ បាទហើយដល់មួយវាឃើញផ្នែកផ្ទះតិចតិចដែរវាខ្លាចដែរដល់មួយអាដងសទូយើងប្រើយើងដងកម្អោនទៀត សូមទេ សូមផ្ទះយើងថាខំកិច្ចណាដល់មួយខ្លាចលាប់ខ្លួនវៀនអញ្ចឹងទៅពេលដែលទៅដល់គឺដេកទៀតថាបើអង្គុយងាប់ថាងាប់ជើងជើងជាប់ដីតែពេលដេកយើងមានដាក់ជើងជាប់ដីណាអាចគិតថាជើងអាចអាចហាក់ផុតពីដី អ្វីខ្ញុំកំពុងពិចារណាមើលគឺថាអូវាបាញ់ឲ្យងាប់ថាអញ្ចឹងឬក៏វាមិនទៅពេលវាដេកថតថតអាដេកភ្លេងប្រាក់ប្រាក់អូព្រោះសំលេងព្រោះអាលេងឡើងមួយស្គរផ្ទះគ្រូសុកដាំសុកស្ដាប់ហើយទៅខែទៅអីភ្លឺអា បាទ ប្រាក់ប្រាក់ប្រាក់ភីងភីងភីងអូស្ព្រោះហ่ะព្រោះព្រោះព្រោះដាច់ប៉ោះឆឹងអត់ដឹងទេបាញ់ទេអត់ដឹងទេបាញ់ទេដាច់ប៉ោះឆឹងម្ដងហើយ2 3វិនាទីដែលវាបាញ់យើងហ្នឹងគឺយើងដឹងខ្លួនតែប្រហែលជា30 second ដែលយើងត្រឡប់មកវិញហ្នឹងខ្លួនយើងរឹងទាំងអស់ រឹងបែបម៉េច រឹងរឹងហ្មងរឹង ដូចរបៀបខ្សែភ្លើងឆក់ហ្នឹង វាមិនដឹងវាខ្សែភ្លើងឆក់ប្រកាសទៅធ្វើធ្លាប់ឆក់តែមិនមែនខ្លាំងយ៉ាងខ្សែភ្លើងឆក់គឺមកស្រុបវាទៅហ្នឹងគឺដាច់ប៉ុសបណ្ដោយ ហើយរឹងខ្លួន ចរន្តភ្លើងខ្លាំងមិនដឹងជាប្រហែលលៀនវល់អំពែវាទេដូចអាអាភ្លើងលើនេះមិនថតបាននេះអង្គុយពិនិត្យមើលអាភ្លើងវាប៉ុណ្ណា អឺឃើញមកឆ្នោតប៉ុណ្នេះយក ហ្នឹង ឆ្នោត ហើយសម្បីតែកកខ្ញុំនេះតមកជឿមិនពេទ្យគេមកតាមថាទៅថតចប់ត្រូវយកខ្ញុំទៅពិនិត្យមើលវាមានបួសអត់ បាទ គេខ្លាចមនុស្សវាកម្រដែរខ្លាចងាប់បាត់ទៅវាបាក់ លៀបតែទឹកមាត់ជា អត់ទេអាផ្ទះបាញ់ទៅវាប៊ូក្នុងខ្ញុំមិនដឹងដែរហើយហាំងមកយើងក៏ខ្ញុំគិតញាក់មកថាខ្ញុំវិញ្ញាណតានិយាយមែន អត់គិតថានឹងមានជី អត់ វិត មានជីវិតទេអត់គិតទេព្រោះក្នុងខ្លួនបាក់ខ្លាំងមែនតើពេលវាបាញ់ភ្លាមហ្នឹងគឺដូចដែកស្រូបអីមួយយ៉ាងទាញយើង គឺមក ផ្ដាច់ដូច ប្រ ផ្ដាច់ ហែលប្រហែលវិនាទីគឺពិបាកខ្លាំងហ្មង ដូចយើងងាប់ងាប់បានវាទីងាប់បាត់បណ្ដោយ ដាច់ប៉ុសហ្មង ដូចដេកសន្លប់ដេកអីខុសតែសន្លប់អីសន្លប់យើងនឹងតិចតិចនេះអត់បណ្ដោយ ដាច់ប៉ុសហ្មង ដូចវាភ្ញាក់វិញដូចជីវិតម្ដងទៀតដូចជាភ្ញាក់មកវារស់ម្ដងទៀតអញ្ចឹង យើងអត់យល់អារម្មណ៍ហ្នឹងយើងអត់ដែលមានផ្ទះ តែ បាញ់ គាត់សាកវាវាមិនអាចសាកបានទេមនុស្សគ្រប់គ្នាមិនអាចទៅណា អត់ទេ សុកសុក អត់មានតែចង់សាកជាមួយទេតែគាត់ថាអឺដែលដែលសង្កេតពេលដែលបងឯងប្រាប់ហ្នឹងពេលដែលងើបឡើងមកវិញរឹងខ្លួនហើយប៉ោងក កដូចដូចគេឆក់អាដែលឃើញអាគេឆក់ក្តាមឆក់អីរឹងដៃរឹងជើងតែបែរមិនដែរឆក់ត្រីអត់ឃើញបើមកចៃឆក់ត្រីមិនដឹងក្តាមពេលត្រូវឆក់ទៅដៃជើងវាចង្អេងយ៉ាងហ្នឹងហើយបើថាដែលថាត្រីមកហ្មងពេលទៅគេត្រូវគេឆក់ទៅកកវាវាទាញចូលគ្នាដូចតែសៃអញ្ចឹង អូតិចដូចបងឯងនិយាយមិញតែសារបងឯងបៀតបៀនត្រីពេកទេស ង្ស័យ ប៉ោងក វាអាច ដូចត្រីហ្នឹង ដាច់បាបកម្មវាពិត ចុះពេលដែលថ្ងៃទៅហ្នឹងគ្នាម៉ានអ្នកដែរ បួន ទៅរួមហើយតពេលផ្ទះបាញ់ត្រូវទាំង4ឬក៏ត្រូវតែម្នាក់ ពីរ ឯងទេ ពីរអ្នកទៀតគាត់ឈរហាភ្លៀងគាត់គុណពវៀនគាត់នៅឈរសម្បកគាត់ហ៊ានបកគាត់បោះទូចទៅ គាត់ដល់ពេលមេឃភ្លៀងក៏លើកជើងម្ខាងទៀតអាពេលភ្នែកតោព្រាកក៏លើកជើងម្ខាង អូ ពេលតោព្រាកលើកហើយគាត់គាត់ហើយម្ដងពេលហ្នឹងគឺផ្ទះបាញ់ខ្លាំងហុសពីធម្មតាគាត់ថាគាត់អត់ដែលទេគាត់មកដាក់ត្រីដាក់អីហ្នឹង footage ខ្ញុំមើលគាត់រកត្រីដាក់អីហ្នឹងរាប់ឆ្នាំនៅឡើងចិត្តស្លាប់ទៅវិញអ្នកខ្លះចាស់ចាស់មិនដែលមានករណីណាភ្លៀង1គីឡូដី4ជ្រុងបាញ់តែម្ដុំហ្នឹងហ្នឹង អាចស្មានបានតែបាញ់ប្រហែល1គីឡូដី4ជ្រុងហ្នឹងប្រហែលប្រហែល100គ្រាប់ អើមិនដល់100ក្នុង30 40 50ហ្នឹង តែបាញ់ 30 40 50ក៏ច្រើន បាញ់1គីឡូហ្នឹង តែវាភ្លៀងយូរវាភ្លៀង1ម៉ោងជាង ខ្ញុំដល់ពេលនិយាយរឿងហ្នឹងសូមចូលរឿងការខ្ញុំនៅក្មេងទៅមានឆ្នាំណាមួយនោះដែលខ្ញុំចាំបានថាបាញ់បាញ់ឡើងចង់និយាយថាមកយប់ហ្នឹងបាញ់ឡើងយើងបាក់ស្បាតហ្មងយល់អត់ក្មេងឡើងឡើងបាក់ស្បាតមកបាញ់រហូតហើយសាហាវ ភិញភិញភិញជាប់គ្នាលោកភិញ ហើយនៅខេត្តមានតន់មានប្រដាប់ការពារអន្ទះអីមកពីណាកាលហ្នឹងម៉ែបាញ់ឡើងបាក់ស្បាតមកមកយប់បាញ់ឡើង OK ឥឡូវត្រឡប់មកសាច់រឿងមិនក្តីវិញចោះម្នាក់ទៀតដែលត្រូវអន្ទះបាញ់ដែរហ្នឹងមិនដែរ គាត់ត្រូវមកជើងខ្លួនបងហ្នឹង មកចំហៀង ត្រូវជើងចេះជើងគាត់ត្រូវជើងជើងខ្លាំងឡងពងខ្លោចជើង ខ្លោចជើងមកខ្លោចខ្មៅឬក៏ ខ្លោចខ្លោចជើងហើយអាតសៃដែលឃើញតែថតវាមើលអត់សូវឃើញអានេះអាកន្លែងនេះចេញដូចដូចអាភ្នែកទោលពេលពេលបាញ់លើមេឃ អូតសៃកវេមកវ៉ា ភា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  ជើងគាត់បាទហើយខ្ញុំខ្ញុំខ្ញុំមិនដល់ខ្ញុំធ្ងន់ជាងគាត់តែខ្ញុំខកមុនគាត់ខ្ញុំដឹងខ្លួនមុនគាត់ខ្ញុំហិតគាត់ចេះគាត់ដឹងខ្លួនតែគាត់ខកមកគាត់លើលើហ្មងហើយហើយអាខ្លួនដែលយើងក្រោកនោះគឺ auto ទេក្រោម auto យកពេល auto វាក្រោកយកនឹងខ្លួនយើងក្រោកទេអត់នឹងខ្លួនយើងក្រោកអង្គុយទេក៏សឹបទៅហ្នឹងដឹងខ្លួនវិញគឺយើងមិនដល់យើងអង្គុយបាត់ហើយ និយាយទៅបាត់បាត់ឌី អាចអាចថាវាយើងក្រោកអង្គុយតែអាទិន្នន័យដែលយើង record នោះវាអត់ជាប់ ព្រលឹងទៅអស់ហើយ ខ្ញុំសង្កេតមើលវីដេអូដល់ពេលបើកមើលយឺតៗដល់ពេលដែលអន្ទះបាញ់ត្រូវគាត់ផាំងហើយកលាប់កាមេរ៉ាហ្នឹងវាឃើញមានប្រហែល second ដែលដែលឃើញមុខមួយឯងឃើញមុខមួយឯងឡើងចង់និយាយវេទនាពិបាកហ្មងឃើញប្រហែល ដូចមនុស្សស្លាប់អញ្ចឹងដូចមនុស្សស្លាប់បាត់ទេ ពេលដែលកវាកាមេរ៉ាមកឃើញមុខគាត់ប្រហែលវិនាទីហ្នឹងគឺចង់និយាយមុខពិបាក ហ្នឹងមុខមុខងាប់ដល់វាអត់មានមុខងាប់មានតែរុះ ចុះដល់ពេលពេលដែលបាញ់ចំហ្មងអន្ទះហ្នឹងបាញ់ចំកន្លែងណានៃបងឯងនៃរាងកាយបងឯងទាំងមូលហ្នឹង ស្រុបមានដល់ស្រុបទៅទាំងអស់ហ្មងហើយដាច់ប៉ុស្ហើយក្រោមមកវាណែនពេញខ្លួន ចុះបងពីរនាក់ទៀតដែលអន្ទះបាញ់អត់ត្រូវ គាត់មានគាត់ទៅឈោបក់អន្ទះបាញ់គាត់ផងគាត់នៅតែឯងឈោបក់មកមកទឹក អត់ដឹងហ៎ គាត់លឺសំឡេង លឺសំឡេងបាញ់តែអត់ដឹង គាត់គិតថាខ្ញុំដើរទៅដល់កន្លែងមុខ ឆ្ងាយពីគ្នា គាត់គិតថាខ្ញុំក្រោកក្នុងតង់ហ្នឹងទេអញ្ចឹងបើន័យថាគាត់លឺបាញ់គាត់ថាមកបាញ់ស្អីបាញ់ស្អីព្រោះផ្ទះហ្នឹងវាបាញ់ជុំវិញហ្នឹងអស់ហើយ ហ្នឹងហើយ មុខក្រោយមុខក្រោយហ្នឹងគាត់គាត់លឺបាញ់កន្លែងគៀកគាត់ហ្នឹងនៅទៅមកចាក់ទៅពេលបាញ់ផងលឺតិចទេលឺដូចគាត់កំភ្លើងកន្លែងបាញ់យើងតែមកទៅទុក វាទៅលើហ្នឹង ដូចវាវាវឹងហ្នឹងវាលឺនៅលើចរន្តវានៅលើមួយទៀត ប៉ុន្តែឡែងឡែងនេះអាចរៀនសូត្របានណាអ្នកទាំងអស់គ្នាដែលបងក្តីនិយាយមិញថាពួកគាត់ដែលឈរបបក់ហ្នឹងពេលដែលមានផ្ទះគាត់លើកជើងមកជាហៀង ក្បួនវាចឹងវាមានម៉ាស់មានភ្លើង ហ្នឹងហើយបានន័យថា ដូចព្រីភ្លើងយើង ហ្នឹង ដូច ប្រាច់ម៉ាស់ ផ្ដាច់ម៉ាស់អាហ្នឹងក៏អាចរៀនសូត្របានដែរមែន ជើង តើណាពួក ជើងទាំងពីរវាឆ្លង បាទ ដែលឃើញគេតភ្លើងគេលើកជើងមកខាងអត់ឆក់ អឺ ភ្លើងយើង បាទ គេហ្នឹងតអ្នករៀន វត្ត ភ្លើង មក អត់ទេឃើញគេតភ្លើងនៅខាងគេលើកជើងមកខាងហ្នឹងមានតែជើងវាដូចមានម៉ាស់មានភ្លើងអីវាគឺអត់ឆក់ ហើយតាក់តងមួយភ្លើងហ្នឹងគេអត់ឲ្យធ្វើតួឯងទេនិយាយមែនតើគេនិយាយអាហ្នឹងណាអត់ឲ្យធ្វើតួឯងទៅធ្វើឯណាយកលយធ្វើម្នាក់ឯងអីអត់ទេគេត្រូវការមានអ្នកឃើញនៅស្អីស្អីសំបីតែ អ្នកអាចជួយបាន ហ្នឹងហើយគឺអត់ឲ្យទៅនេះអីម្នាក់ឯងទេព្រោះចេះវាអាចនឹងភ្លាត់វាអាចនឹងអីព្រោះអឺហ្នឹងហើយចូលរឿងឯងវិញទៅកុំទៅ ភ្លើងដែលឆក់អត្រាដែលភ្លើងឆក់ខ្លាំងជាងគេគឺជាងភ្លើងហ្នឹងឯង ហ្នឹងហើយ មិនជើងទេ ចូលបើគាត់ប៉ះនៅអាហ្នឹងហើយឥឡូវនិយាយចូលដល់រឿងភ្លើងចេះនឹកឃើញថែមទៀតដែរពេលដែលឧទាហរណ៍ថាគេមិនមានប្រដាប់វាស់ភ្លើងពេលគេផ្ដាច់ភ្លើងគេមិនវាស់ភ្លើងអត់ឡើងភ្លើងប៉ុន្តែអាហ្នឹងក៏គេអត់ឲ្យជឿ100%ដែរព្រោះវាអាចនឹង error អាចនឹងអីដែរអញ្ចឹងពេលដែលផ្ដាច់ភ្លើងហើយក៏ដោយចុចអាហ្នឹងលែងមានហើយគេឲ្យយកខ្នងដៃទៅប៉ះភ្លើងប៉ះខ្សែភ្លើងចេះអត់ឲ្យយកចេះណាយកខ្នងដៃព្រោះពេលដែលធម្មជាតិរបស់មនុស្សយើងហ្មងពេលដែលឆក់យើងនឹងក្តាប់ចេះយល់អត់អញ្ចឹងបានន័យថាក្តាប់ទៅវាទាញចេញពីភ្លើងហ្នឹងប៉ុន្តែបើប៉ះចេះតែឆក់ក្តាប់នៅហ្នឹងឆក់យកហ្មងអាហ្នឹងក្បួន អាហ្នឹងវាជា នេះមួយដែរ technical មួយដែលយើងរៀនរៀនសូត្របានចាំសាកហ្មង អញ្ចឹងខ្ញុំឃើញជាងភ្លើងឡាគាត់យកអណ្ដាតតែ ហ្នឹងឆក់ទ្រឹហ្នឹងអត់ឆក់អត់ឆក់ទ្រឹ អត់ទេនិយាយមែនអត់ឆក់ឆក់អត់ទេណា នៅលើក្រែនោះវីដេអូលើក្រែនោះនេះអត់ឆក់អត់ឆក់អត់ឆក់ ប្រយ័ត្ននឹងអត់ឆក់ហ្នឹងមុតអីចឹងទៅ អត់ទេដល់ពេលអង្គុយនិយាយអង្គុយនិយាយរឿងបងក្តីអត់មានកំសត់ទេរកកន្លែងសត់បងឯងនិយាយមកអត់មានកំសត់ មែនមែនអ្នកអស់នេះច្រកគាត់ចឹងមែនណាឥឡូវដល់អ្នកគ្រុនពវៀនអត់លេបថ្នាំជាដែរហ្នឹងគិតមើលមើល និយាយ ជា មើលថា ប្រភេទអី ពោទៀតហើយ ហើយ